ប្រើមកចំពោះអ្នកដែលមានអ៊ីម៉ានទាំងអស់ឲ្យពួកគេរំលឹកទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យបានច្រើនហើយដោយដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបញ្ជាក់ថាអ្នកដែល zikir រំលឹកទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាងច្រើននោះទាំងប្រុសទាំងស្រីក៏ដោយគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានត្រៀមសម្រាប់ពួកគេនៅការអភ័យទោសនិងត្រៀមសម្រាប់ពួកគេនៅផលបុណ្យដ៏ធំធេងវានោះគឺឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាចឹងនេះគឺជាសារៈសំខាន់សម្រាប់ការដែលយើងត្រូវ zikir រំលឹកទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយដូចជា hadith របស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំដែលបានរៀបរាប់ដោយអ៊ុំមុលមុមីនីនអាអ៊ីសារ៉ាឌីយ៉ាឡោះអានហាأنه قال ما من ساعة تمر بابن آدم لا يذكر الله تعالى فيها إلا تحسر عليها يوم القيامة អញ្ចឹងដូចជាមាន hadith បញ្ជាក់របស់អាអ៊ីសារ៉ាឌីយ៉ាឡោះអានហាគាត់បាននិយាយថាពិតណាស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបានមានប្រសាសន៍ថានៅពេលដែលកូនចៅអាដាមបណ្ដោយឲ្យពេលវេលាណា1ម៉ោងដោយអត់បាន zikir ដោយអត់បានរំលឹកទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទីនោះអ៊ីឡាមិនលែងកាន់លើកលែងតែអ្នកនោះនឹងមានការសោកស្ដាយមានការសោកស្ដាយណាចំពោះពេលវេលា1ម៉ោងដែលគេមិនបាន zikir យ៉ាអញ្ចឹងនេះគឺជា hadith របស់អាអ៊ីសាដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបានបញ្ជាក់អំពីសារៈសំខាន់នៅក្នុងការធ្វើ zikir ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាអញ្ចឹងនៅក្នុងយប់នេះដែរអ៊ីនសាអល់ឡោះរូបលិននឹងអត្ថប្រយោជន៍ឬក៏ផលបុណ្យណាហ្វាឌីឡាតដ៏ធំធេងនៅក្នុងការ zikir ឬក៏សូត្រ4ម៉ាត់ណាដែលយើងដឹងហើយថាយើងទទួលបាននៅប៉ះឡាដ៏ធំធេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគ្រាន់តែយើងសូត្រនៅពាក្យ4ម៉ាត់នេះយ៉ាហើយអ៊ីនសាអល់ឡោះនឹងលើកយកនៅ hadith របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសឡាំដែលលោកជំរុញឲ្យយើងទាំងអស់គ្នាសូត្រនៅពាក្យ4ម៉ាត់នេះយ៉ាដែលយើងទទួលបានអត្ថប្រយោជន៍ឬក៏ប៉ះឡាផលបុណ្យដ៏ធំធេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាអញ្ចឹងពាក្យ4ម៉ាត់នេះគឺយើងដឹងហើយគឺយើងត្រូវសូត្រថា Subhanallah walhamdulillah wala ilaha illallah wallahu akbar អញ្ចឹងពាក្យ4ម៉ាត់នេះគឺជាពាក្យដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាស្រឡាញ់ណានឹងចូលចិត្តជាទីបំផុតណាអញ្ចឹងយើងគ្រាន់តែសូត្រ Subhanallah walhamdulillah wala ilaha illallah wallahu akbar គឺពាក្យនេះគឺជាពាក្យដែលអហាបុលកាឡាមីអ៊ីឡឡោះជាពាក្យសម្ដី4ម៉ាត់ដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាម្ចាស់របស់យើងពេញចិត្តនិងស្រឡាញ់ណាទៅចំពោះពាក្យ4ម៉ាត់នោះដូច្នេះអងមីបងប្អូនសាសនាអ៊ីស្លាមទាំងអស់យើងដឹងហើយថានៅពេលដែលយើងដឹងថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាម្ចាស់ពេញចិត្តនៅពាក្យសម្ដី4ម៉ាត់នេះហើយគួរណាស់សម្រាប់យើងទាំងអស់គ្នាដែលជាអ្នកស្រឡាញ់អល់ឡោះស៊ុបហានាហ៊ូវតាអាឡានោះគឺយើងត្រូវតែមានការយកចិត្តទុកដាក់និងសូត្រវាឲ្យបានច្រើននៅពេលដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាស្រឡាញ់ប្រការនោះគឺយើងខិតខំធ្វើអនុវត្តប្រការនោះដូច្នោះយើងនឹងទទួលបានការអាណិតស្រឡាញ់អំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាអញ្ចឹងនៅពេលដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាស្រឡាញ់មកចំពោះយើងហើយគឺ
Allah Subhanahu wa Ta'ala នឹងទទួលយកនៅការសុំទូអារបស់យើង Allah Subhanahu wa Ta'ala ទទួលយកនៅការធ្វើអាម៉ាល់អ៊ីបាដាតរបស់យើងឬក៏អាម៉ាល់ផ្សេងទៀតយ៉ាដូច្នេះការដែលយើងខិតខំធ្វើអាម៉ាល់អ្វីដែល Allah Subhanahu wa Ta'ala យល់ព្រមដែល Allah Subhanahu wa Ta'ala ស្រឡាញ់ជួយចិត្តនោះគឺយើងទទួលបានអត្ថប្រយោជន៍យ៉ាងច្រើនយ៉ាដូចជា hadith នប៊ីយើងផ្សេងទៀតបានបញ្ជាក់ថាما تقرب إلي عبد មានន័យថានៅពេលដែលខ្ញុំរបស់យើង Allah Subhanahu wa Ta'ala នៅពេលដែលខ្ញុំរបស់យើងណាមួយដែលវាបញ្ចិតខ្លួនរបស់វាមកចំពោះយើងតាមរយៈ an-nawafil តាមរយៈអនុវត្តនៅ fadilat ប្រការដែលសុណាត់នោះ ahabbu ilayya mimma aftaratuhu alayh មានន័យថា Allah ស្រឡាញ់ជាងប្រការដែលវ៉ាជីបដែល Allah Subhanahu wa Ta'ala បានដាក់ទៅលើគេទៀតយ៉ាអញ្ចឹង hadith នេះគឺជំរុញឲ្យយើងទាំងអស់គ្នាបន្ទាប់ពីយើងបានបំពេញនៅកាតព្វកិច្ច fardu កាតព្វកិច្ចដែលចាំបាច់ហើយនោះគឺចង់ឲ្យយើងទាំងអស់គ្នាខិតខំបង្កើននៅអាម៉ាល់សុណាត់ផ្សេងយ៉ាដែលជាហេតុAllah Subhanahu wa Ta'ala ម្ចាស់របស់យើងស្រឡាញ់និងជួយចិត្តមកចំពោះយើងអញ្ចឹង4កាលីម៉ាស់នេះគឺជាកាលីម៉ាស់ឬក៏ពាក្យដែល Allah Subhanahu wa Ta'ala ស្រឡាញ់និងជួយចិត្តជាទីបំផុតយ៉ាហើយនៅក្នុង hadith របស់នប៊ីមុហាម៉ាត់ sallallahu alaihi wasallam lima rawahu muslim fi sahihihi min hadith abi hurairah قال رسول الله صلى الله عليه وسلم នៅក្នុង hadith sahih ដែលត្រឹមត្រូវអំពី Abi Hurairah បានបញ្ជាក់ថានប៊ី sallallahu alaihi wasallam លោកបានប្រសាសន៍ថា لأن أقول سبحان الله والحمد لله ولا إله إلا الله والله أكبر أحب إلي مما طلعت عليه الشمس អញ្ចឹងនៅក្នុង hadith នេះនប៊ីបានបញ្ជាក់ថាឲ្យគាត់សូត្រថា Subhanallah walhamdulillah wala ilaha illallah wallahu akbar គឺមានន័យថា ahabbu ilayya គាត់ស្រឡាញ់ណាប្រការនោះប្រការដែលគាត់ចូលចិត្តណានិងស្រឡាញ់ជាងអ្វីដែលមាននៅក្នុងលោកីណាមានថាអ្វីដែលមាននៅក្នុងលោកីនេះណាគឺមិនស្មើនឹងពាក្យដែលយើងសូត្រថា Subhanallah walhamdulillah wala ilaha illallah wallahu akbar នេះគឺជាពាក្យសម្ដីរបស់នប៊ីយើងមូហាម៉ាត់ sallallahu alaihi wasallam យ៉ាដូច្នេះសម្រាប់យើងជាអ្នកមុមីនគឺយើងត្រូវដឹងថានៅពេលដែល Allah Subhanahu wa Ta'ala ស្រឡាញ់យើងណាគឺយើងសប្បាយចិត្តណាគឺយើងត្រូវតែមោទនភាពនៅពេលដែលដឹងថា Allah Subhanahu wa Ta'ala ស្រឡាញ់យើងយ៉ាអញ្ចឹងដោយឧលមាបានបញ្ជាក់ថា laysa sha'nu an tuhib walakin an tuhab ចង់និយាយថារឿងដែលយើងស្រឡាញ់វាមិនជាបញ្ហាទេក៏ប៉ុន្តែរឿងសំខាន់ថាតើ Allah Subhanahu wa Ta'ala ស្រឡាញ់យើងឬក៏អត់យើងទាំងអស់គ្នាយើងថាយើងធ្វើអ្វីមួយយើងស្រឡាញ់ Allah Subhanahu wa Ta'ala ណាយើងធ្វើយើងដោយសារយើងស្រឡាញ់ Allah Subhanahu wa Ta'ala ណាយើងស្រឡាញ់ហើយក៏ប៉ុន្តែសួរថាតើ Allah Subhanahu wa Ta'ala ស្រឡាញ់យើងដែរឬទេអានេះជាអ្វីដែលសំខាន់អញ្ចឹងបើថាបើសិនជាយើងចង់ឲ្យ Allah Subhanahu wa Ta'ala ស្រឡាញ់លុះត្រាតែយើងធ្វើតាមនប៊ីមូហាម៉ាត់ sallallahu alaihi wasallam យ៉ាធ្វើតាមការណែនាំរបស់នប៊ីមូហាម៉ាត់ sallallahu alaihi wasallam អញ្ចឹងជួនកាលយើងថាយើងធ្វើប្រការនោះដោយសារយើងស្រឡាញ់ចំពោះ Allah Subhanahu wa Ta'ala ក៏ប៉ុន្តែប្រការនោះវាជាប្រការដែលខុសឬក៏មិនមាននៅក្នុង hadith របស់នប៊ីខុសពីអ្វីដែលនប៊ីបានបង្រៀនមកហើយយើងថាយើងស្រឡាញ់ Allah ដូច្នេះហើយបានយើងអនុវត្តវាតែផ្ទុយទៅវិញ Allah Subhanahu wa Ta'ala អត់ស្រឡាញ់ទេយ៉ា
ដោយសារយើងធ្វើខុសការណែនាំរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាដូច្នេះហើយបានឧលមាបានបញ្ជាក់ថារឿងយើងស្រឡាញ់វាមិនជាបញ្ហាទេក៏ប៉ុន្តែសំខាន់អ្វីដែលសំខាន់សួរថាតើគេស្រឡាញ់យើងអត់អាហ្នឹងគេសំខាន់គេស្រឡាញ់យើងអត់រឿងយើងស្រឡាញ់ហើយក៏ប៉ុន្តែសួរថាតើគេពេញចិត្តអត់ដូច្នេះការដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាស្រឡាញ់យើងឬក៏មិនស្រឡាញ់នោះយើងមិនអាចដឹងបានទេលុះត្រាតែអ្វីដែលរ៉ូស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់មកចំពោះយើងដូច្នេះ4ពាក្យនេះគឺជាពាក្យដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថាអាហាបុលកាឡាមីអ៊ីឡឡោះអរបាពាក្យសម្ដីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាស្រឡាញ់នោះគឺ4ពាក្យនេះហើយគឺយើងសូត្រថាស៊ុបហានឡោះវ៉ាល់ហាំឌុលីឡាវ៉ាឡាអ៊ីឡាហាអ៊ីឡឡោះវ៉ាឡោះអក្បារអញ្ចឹងហាឌីសទី1នប៊ីបានបញ្ជាក់ថាគឺអ្នកដែលសូត្រ4កាលីម៉ាស់នេះគឺល្អជាងអ្វីដែលមាននៅក្នុងទុនយ៉ានេះហើយនៅក្នុងហាឌីសរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមួយទៀតដែលបញ្ជាក់អំពីហ្វាឌីឡាត់ផលបុណ្យដ៏ធំធេងរបស់ពាក្យថាឡាអ៊ីឡាហាអ៊ីឡឡោះនោះពាក្យ4ស៊ុបហានឡោះវ៉ាល់ហាំឌុលីឡាវ៉ាឡាអ៊ីឡាហាអ៊ីឡឡោះវ៉ាឡោះអក្បារនោះគឺដូចជាមានហាឌីសអំពីអប៊ីហ្សរិនរ៉ាឌីយ៉ាឡោះអានហ៊ូគាត់បាននិយាយថាأن ناسا من أصحاب رسول الله صلى الله عليه وسلم قالوا للنبي صلى الله عليه وسلم يا رسول الله ذهب أهل الدثور بالأجور يصلون كما نصلي ويصومون كما نصوم ويتصدقون بفضول أموالهم ដូច្នេះហាឌីសនេះគឺអំពីអង្គអាណាសអាប៊ីហ្សរិនគាត់បាននិយាយថាមានមនុស្សមួយក្រុមអំពីសាហាបាត់នៅក្នុងចំណោមសាហាបាត់របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមនោះក៏បានទៅជួបនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមមានគេទៅដើម្បីតវ៉ាឬក៏ប្តឹងផ្ដាល់ទៅចំពោះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមតាក់ទងទៅនឹងរឿងដែលអាហ្លុឌឌូស៊ូរអ្នកដែលមានទ្រព្យសម្បត្តិហូរហៀហ្នឹងពួកអ្នកក្រមួយក្រុមហ្នឹងអ្នកក្រមួយក្រុមទៅជួបរ៉ូស៊ូលឡោះទៅត្អូញត្អែប្រាប់នប៊ីថាយ៉ារ៉ូស៊ូលឡោះذهب أهل الدثور بالأجور មានន័យថាយ៉ារ៉ូស៊ូលឡោះអ្នកមានមែនណាអ្នកដែលមានទ្រព្យសម្បត្តិហូរហៀនោះណាពួកគេយកផលបុណ្យយកប៉ះឡាអស់ហើយអញ្ចឹងនិយាយថាគេទទួលបាននៅផលបុណ្យប៉ះឡាយកអស់ហើយអញ្ចឹងពួកលិនអត់មានប៉ះឡាអីទេដោយសារអីពួកគេបានប្រាប់នប៊ីថាយូសលូណាកាម៉ានូសលីគេថាពួកអ្នកមាននោះពួកគេសម្បាសយ៉ាងដូចដែលពួកលិនអ្នកក្រនេះសម្បាសយ៉ាងដែរណាវ៉ាយស៊ូមូនកាម៉ាណាស៊ូមហើយពួកអ្នកមាននោះពួកគេក៏បួសដូចដែលពួកយើងខ្ញុំបួសដែរអញ្ចឹងក្រុមអ្នកក្រមួយក្រុមហ្នឹងទៅតវ៉ាជាមួយនប៊ីថាអញ្ចឹងពួកគេយកប៉ះឡាអស់យ៉ារ៉ូស៊ូលឡោះវ៉ាយតសដកូនប៊ីហ្វូឌូលីអមវ៉ាលីហ៊ីមហើយលើសពីនោះទៅទៀតនោះគឺពួកគេបានបរិច្ចាគនៅទ្រព្យសម្បត្តិរបស់គេដែលហ្វូឌូលអមវ៉ាលមានទ្រព្យសម្បត្តិគេដែលសេះសល់មានដែលលើសពីតម្រូវការធម្មតាយើងដឹងអ្នកមានគេសម្បាសយ៉ាងក៏ដូចយើងសម្បាសយ៉ាងហើយគេបួសក៏ដូចយើងបួសហើយពួកគេសដកោមានន័យថាពួកគេបរិច្ចាគនៅទ្រព្យសម្បត្តិរបស់គេថែមមនុស្សទៅទៀតអញ្ចឹងមានន័យថាពួកគេយកប៉ះឡាច្រើនជាងអ្នកក្រអញ្ចឹងក្រុមអ្នកក្រទៅតវ៉ាជាមួយនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមថាអញ្ចឹងចង់ហាឌីសនេះគឺចង់និយាយថាក្រុមអ្នកក្រគាត់តូចចិត្តត្រង់ថាគាត់បានតែសម្បាសយ៉ាងហើយបួសក៏ប៉ុន្តែគាត់អត់បានប៉ះឡាសដកោដែលជាប៉ះឡាដែល
ដែលទទួលបាននៅផលបុណ្យដ៏ធំធេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគឺគាត់អត់ទទួលបានប៉ះឡានដោយសារគាត់អត់មានទ្រព្យសម្បត្តិច្រើននៅក្នុងការបរិច្ចាគមានតែគាត់ទុយចិត្តអញ្ចឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ពួកគេវិញថាអវឡៃសកដជអលឡោះលគុមម៉ាទុសឌីកូនចឹងនប៊ីបានឆ្លើយទៅចំពោះក្រុមអ្នកក្រមទៅវិញថាតើអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនបានចាត់ទុកមិនបានធ្វើឲ្យសម្រាប់ពួកអ្នកមិនបានធ្វើសម្រាប់ពួកអ្នកនៅអ្វីដែលឲ្យពួកអ្នកអាចបរិច្ចាគបានដែរទេមានតែប៉ះឡាវាស្មើនឹងការសតកោះដែរទេមានន័យថានប៊ីប្រាប់ថាអ៊ីនសាអល់ឡោះនប៊ីនឹងប្រាប់ពួកអ្នកនៅពេលដែលអ្នកធ្វើប្រការនោះអ្នកនឹងទទួលបាននៅប៉ះឡាដូចប៉ះឡាសតកោះដូច្នោះដែរក៏ប៉ុន្តែវាមិនមែនជាលុយកាក់នោះទេអញ្ចឹងនប៊ីបានប្រាប់ថាអ៊ីនណាប៊ីគុលលីតស្ប៊ីហាតិនសតកោះអញ្ចឹងនប៊ីបានប្រាប់ថាពិតប្រាកដណាស់រាល់ការតស្ប៊ីហ៍មានន័យថាតស្ប៊ីហ៍យើងសូត្រស៊ុបហានអល់ឡោះគឺសតកោះនប៊ីថាប៉ះឡារបស់វាដូចដែលអ្នកមានបរិច្ចាគទ្រព្យសម្បត្តិដូចនោះដែរអញ្ចឹងយើងអ្នកក្រដែលអត់មានទ្រព្យសម្បត្តិនៅក្នុងការបរិច្ចាគធ្វើអាម៉ាល់សតកោះទៅនោះយើងកុំអស់សង្ឃឹមនប៊ីថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានចាត់ទុកណារាល់ការតស្ប៊ីហ៍ស៊ុបហានអល់ឡោះនោះគឺសតកោះវ៉ាគុលលីតក្ប៊ីរ៉ាតិនសតកោះហើយរាល់យើងតក្ប៊ីរថាអល់ឡោះអក្បារណាអល់ឡោះអក្បារនោះគឺស្មើនឹងប៉ះឡាសតកោះបរិច្ចាគវ៉ាគុលតហ្មីដតិនសតកោះហើយរាល់ការយើងសូត្រតហ្មីដមានយើងសូត្រអល់ហាំឌុលីឡាការដែលសូត្រតហ្មីដនេះគឺស្មើនឹងឬក៏ដូចប៉ះឡាសតកោះប៉ះឡាបរិច្ចាគនៅទ្រព្យសម្បត្តិដែរវ៉ាគុលតហ្លីឡាតិនសតកោះហើយរាល់ការតហ្លលមានន័យថាការដែលយើងសូត្រឡាអ៊ីឡាហអ៊ីឡឡោះគឺរាល់ការតហ្លលរបស់ពួកអ្នកនោះគឺសតកោះគេចាត់ទុកទៅជាការបរិច្ចាគទទួលបាននៅផលបុណ្យនៅប៉ះឡាដូចដែលគេបរិច្ចាគដែរអានេះសម្រាប់អ្នកដែលអត់មានទ្រព្យសម្បត្តិលុយកាក់ដើម្បីបរិច្ចាគណាវ៉ាអម្រប៊ីលម៉ារូហ្វសតកោះហើយការប្រើគ្នាឲ្យធ្វើល្អមានថាយើងប្រើគ្នាដើម្បីឲ្យធ្វើប្រការដែលល្អណាគឺសតកោះវណះយិនអានមុនការិនសតកោះហើយការដែលយើងហាមឃាត់គ្នាអំពីប្រព្រឹត្តនៅប្រការដែលអាក្រក់គេហៅថាមុនការគឺជាប្រការដែលទទួលបាននៅប៉ះឡាសតកោះវ៉ាហ្វីបុដអ៊ីអាហាឌីគុមសតកោះចឹងនប៊ីបានប្រាប់ថាសូម្បីតែពួកអ្នកដេកនៅជាមួយប្រពន្ធរបស់អ្នកនោះក៏ប៉ះឡាសតកោះដែរចឹងនប៊ីបានប្រាប់ចឹងក៏លូពួកអ្នកក្រទាំងនោះនៅពេលដែលឮនប៊ីបកស្រាយនិយាយដូច្នោះពួកគេក៏បានសួររ៉ូស៊ូលឡោះថាយ៉ារ៉ូស៊ូលឡោះអាយ៉ាទីអាហាឌុណាឆាហ្វតហ៊ូវ៉ាយ៉ាគូនូឡហ៊ូហ្វីហាអជ្រុនអញ្ចឹងពាក្យចុងក្រោយដែលនប៊ីថាសូម្បីតែអ្នកដេកជាមួយប្រពន្ធរបស់អ្នកនោះណាក៏គេចាត់ទុកថាអ្នកបានបរិច្ចាគឬក៏ធ្វើនៅអាម៉ាល់សតកោះដែរណាប៊ីថាអញ្ចឹងពួកគេបានសួរថាយ៉ារ៉ូស៊ូលឡោះអីគ្រាន់តែគេថាយើងម្នាក់គ្រាន់តែបំពេញនៅឆាហវ៉ាបំពេញនៅណាហ្វស៊ូរបស់យើងនោះណាវាបានប៉ះឡាដែរសួរអញ្ចឹងណាវ៉ាយ៉ាគូនូលហ៊ូហ្វីហាអជ្រុនបានប៉ះឡាដែរទេគ្រាន់តែគាត់ទៅបំពេញនៅណាហ្វស៊ូរបស់គាត់នោះណា
ចឹងនប៊ីឆ្លើយទៅវិញថាអរ៉ៃទុំឡៅវ៉ាដអហាហ្វីហារ៉ាមអាកាណាអាឡៃហ៊ីវិហ្សរុននប៊ីថាចុះអ្នកយល់យ៉ាងម៉េចដែរបើសិនជាគាត់ទៅដាក់វានៅកន្លែងហារ៉ាមចង់ថាបើសិនជាគាត់ទៅបំពេញនហ្វស៊ូរបស់គាត់មែនក៏ប៉ុន្តែគាត់ទៅដាក់នៅកន្លែងហារ៉ាមណាតើវាឌូសាដែរទេណាវាឌូសាដែរទេអញ្ចឹងពួកនោះទាំងអស់នោះឆ្លើយថាយ៉ារ៉ូស៊ូលឡោះពិតប្រកបហើយថាវាឌូសាបើសិនជាយើងទៅបំពេញនៅបំណងរបស់យើងនៅកន្លែងហារ៉ាមគឺឌូសាហើយណាចឹងនប៊ីប្រាប់ថាវ៉ាកាហ្សាលីកាអ៊ីហ្សាវ៉ាដអហាហ្វីលហាឡាលកាណាឡហ៊ូអជ្រុនអញ្ចឹងនប៊ីថាដូច្នោះដែរអ្នកដែលបើសិនជាយើងទៅបំពេញគេហៅថាបំណងរបស់យើងនៅកន្លែងដែលហាឡាលក៏វាទទួលបាននៅប៉ះឡាដូច្នោះដែរគឺអញ្ចឹងហាឌីសនេះគឺរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺលោកបានបញ្ជាក់យ៉ាងច្បាស់ថាទៅចំពោះអ្នកក្រមួយក្រុមដែលទៅតវ៉ាជាមួយនឹងរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអំពីការដែលពួកគេមិនមានលទ្ធភាពឬក៏អត់មានទ្រព្យសម្បត្តិនៅក្នុងការធ្វើការបរិច្ចាគដើម្បីទទួលបាននូវប៉ះឡាដ៏ធំធេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាក្រោយមករ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ទៅចំពោះពួកគេថាពិតប្រាកដណាស់រាល់ការដែលសូត្រស៊ុបហានអល់ឡោះវ៉ាល់ហាំឌុលីឡាស៊ុបហានអល់ឡោះគឺទទួលបាននូវប៉ះឡាសដកោវ៉ាល់ហាំឌុលីឡាទទួលបាននៅប៉ះឡាសដកោវ៉ាល់ហាំឌុលីឡាវ៉ាឡាអ៊ីឡាហ៊ីអ៊ីឡឡោះវ៉ាល់ឡោះអក្បារទាំងនោះគឺសិតតែទទួលបាននៅប៉ះឡាសដកោនេះគឺសម្រាប់អ្នកដែលអត់មានទ្រព្យសម្បត្តិនៅក្នុងការធ្វើការបរិច្ចាគដើម្បីទទួលបានប៉ះឡាដ៏ធំធេងនោះអញ្ចឹងនេះគឺជាហាឌីសទី2ដែលតាក់ទងទៅនឹងហ្វាឌីឡាតពាក្យ4ម៉ាត់ដែលយើងសូត្រស៊ុបហានអល់ឡោះវ៉ាល់ហាំឌុលីឡាវ៉ាឡាអ៊ីឡាហ៊ីអ៊ីឡឡោះវ៉ាល់ឡោះអក្បារអញ្ចឹងក្រុមអ្នកក្រីក្រអំពីបណ្ដាសាហាបណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនោះពួកគេក៏អនុវត្តតាមនៅអ្វីដែលណាប៊ីសល្លឡោះសាឡាំបានបង្រៀនមកអញ្ចឹងពួកគេសូត្របន្ទាប់មកហាឌីសមួយទៀតបានបញ្ជាក់ថាពួកអ្នកមានគេឮថាការដែលសូត្រស៊ុបហានអល់ឡោះអល់ហាំឌុលឡាវ៉ាឡាអ៊ីឡាហ៊ីអ៊ីឡឡោះវ៉ាល់ឡោះអក្បារហ្នឹងប៉ះឡារបស់វានឹងដូចនឹងប៉ះឡាសដកោប៉ះឡាបរិច្ចាគអញ្ចឹងដែរអញ្ចឹងពួកអ្នកមានទាំងអស់ហ្នឹងគេសូត្រទៀតណាគេសូត្រដែរគេសូត្រទៀតអញ្ចឹងក្រុមអ្នកក្រមកប្រាប់ណាប៊ីថាយ៉ារ៉ាស៊ូលឡោះឥឡូវនេះក្រុមអ្នកមានគេសូត្រទៀតដែរគេឮថាការដែលសូត្រស៊ុបហានអល់ឡោះអល់ហាំឌុលឡាវ៉ាឡាអ៊ីឡាហ៊ីអ៊ីឡឡោះវ៉ាល់ឡោះអក្បារហ្នឹងប៉ះឡាវាស្មើនឹងសដកោដល់ពេលពួកគេឮឥឡូវគេសូត្រទៀតគេអនុវត្តទៀតអញ្ចឹងណាប៊ីបានប្រាប់ទៅចំពោះពួកគេវិញថាហាហ្សាហ្វដលឡោះយុទីហ៊ីម៉ៃយ៉ាសាណាប៊ីថាចោលឲ្យធ្វើយ៉ាងម៉េចដល់ហ្នឹងបើគេហៅថាគេយកប៉ះឡាអស់ហើយនេះគឺជាណាប៊ីថាហាហ្សាហ្វដលឡោះយុទីហ៊ីម៉ៃយ៉ាសាមានន័យថានេះគឺជាភ័ព្វសំណាងឬក៏លៀបដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាផ្ដល់ប្រទានទៅចំពោះខ្ញុំរបស់គាត់ណាហើយដែលទ្រង់មានចេតនាមានតែអល់ឡោះតាអាឡាម្ចាស់ចង់ធ្វើម៉េចបើគេអ្នកមានគេយកប៉ះឡាអស់ហើយណាមែនទេអញ្ចឹងយើងអាចតវ៉ៃបានទេអញ្ចឹងធម្មតាយើងមានការខុសប្លែកគ្នាអ្នកមានជួនកាលគេទទួលបានប៉ះឡាកាន់តែច្រើនដោយសារគេបានធ្វើនៅអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបង្គាប់ប្រាប់មកចំពោះយើងអញ្ចឹងយើងមិនអាចទៅតវ៉ាបានទេអញ្ចឹងទីបញ្ចប់ណាប៊ីថាធ្វើចុះធ្វើម៉េចនេះគឺជាភ័ព្វសំណាងឬក៏ជាលៀបដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានផ្ដល់ទៅចំពោះខ្ញុំរបស់គាត់ដែលអល់ឡោះទ្រង់មានចេតនាអញ្ចឹងយើងអត់មានត្រូវតវ៉ាអីទៀតទេអញ្ចឹងយើងធ្វើតាមលទ្ធភាពនិងគួរអាសារបស់យើងអញ្ចឹងនៅពេលដែលលើករឿងនេះមកឡើងនឹកឃើញការដែលឡើងរៀននៅម៉ាឌីណាទូនសិស្សទៅវិទ្យាខ្មែររបស់យើងដូចទួនសិស្សច្បងគាត់អង្គុយនិយាយលេងសើចគាត់ថា
គាត់ឃើញពួកអារ៉ាប់គេអ្នកមានគេជិះឡានទំនើបម៉ាសាអល់ឡោះអានេះឡានទំនើបហើយគេទៅសម្បះយ៉ាងនៅកន្លែងដែលទទួលបានប៉ះឡាធំទៀតគឺសំធម្មតានៅម៉ាកានៅមស្ជីដហារ៉ាមនៅមស្ជីដនប៊ីថាណាឲ្យសម្បះយ៉ាងមួយវក្ទូនៅក្នុងមស្ជីដរបស់នប៊ីនេះណាخير من ألف صلاة مما سواه មានន័យថាមួយវក្ទូនៅក្នុងមស្ជីដនប៊ីនេះគឺល្អជាង 1000 សម្បះយ៉ាងណានៅមស្ជីដផ្សេងអញ្ចឹងមិត្តភក្តិបើឡើយម្នាក់គាត់នៅនិយាយលេងសើចគាត់ថាយ៉ាអល់ឡោះអល់ឡោះដូចជាអយុត្តិធម៌ណាគាត់និយាយលេងសើចណាគាត់ថាគាត់មើលទៅសម្បកក្រៅដែលថាយើងមិនដឹងទេអល់ឡោះអាឡាមការល្អរបស់គេក៏តែសម្បកក្រៅរបស់គេមានថាគេអ្នកមានគេទៅសម្បះយ៉ាងគេជិះសិតឡានទំនើបហើយនៅទឹកដីម៉ាឌីណាទឹកដីដែលល្អដែលអល់ឡោះស៊ុបហានាហ៊ូវតាជ្រើសរើសដែលល្អជាងគេហើយទៅសម្បះយ៉ាងនៅមស្ជីដដែលមានហ្វាទីឡាត់ដែលមានផលបន់ធំធេងទៀតមានថាគេយកបះឡាអស់ដូចអ្នកក្រុមអ្នកក្រពីក្រុមដែលទៅតាវ៉ាជាមួយនឹងរ៉ស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមមានន័យថាគេយកបះឡាអស់អញ្ចឹងណាគេឌុនយ៉ានេះគេថាគេមានហើយគេទៅធ្វើអ៊ីបាដាតទៀតហើយគេសម្បះយ៉ាងនៅកន្លែងដែលសម្បះយ៉ាងមួយវក្ទូបានស្មើនឹងគេហៅថាស្មើនឹងយើងសម្បះយ៉ាង 1000 ជាងអានោះយ៉ាអាហ្នឹងនៅម៉ាឌីណាចុះបើនៅម៉ាកាអ្នកនៅម៉ាកាវិញអ្នកដែលធ្វើល្អចង់និយាយថាម៉ាសាអល់ឡោះគេអ្នកមានហើយគេទៅធ្វើអាម៉ាល់អ៊ីបាដាតនៅកន្លែងដែលល្អដែលផុតល្អគឺមស្ជីដហារ៉ាមមស្ជីដមក្កាតុលមុកររ៉ាម៉ាល្អជាងគេហៅថា 100,000 សម្បះយ៉ាងអញ្ចឹងយើងនិយាយថានេះគឺជាលៀបសក្ការៈឬក៏ភ័ព្វសំណាងដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាផ្ដល់ឲ្យខ្ញុំរបស់គាត់ណាហើយដែលទ្រង់មានចេតនាអញ្ចឹងយើងមិនអាចទៅតវ៉ាឬនិយាយអីបានទេណាគឺយើងធ្វើទៅតាមកូវ៉ាសាអ៊ីនសាអល់ឡោះលទ្ធភាពរបស់យើងទៅហើយធ្វើតាមការណែនាំរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមទៅគឺអ៊ីនសាអល់ឡោះយើងនឹងទទួលបាននៅចំណែករបស់យើងអ៊ីនសាអល់ឡោះយ៉ាណាអ៊ីនសាអល់ឡោះយ៉ាអញ្ចឹងយើងកុំទុយចិត្តយ៉ានេះគឺជាក្រៅវិធានបទដែលលឹងចង់លើកឡើងតាក់ទងទៅនឹងហ្វាឌីឡាត់នៅធំធេងដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានផ្ដល់ឲ្យទៅចំពោះខ្ញុំគាត់ណាហើយដែលអល់ឡោះស៊ុបហាចង់គឺអល់ឡោះឲ្យអញ្ចឹងណាគេអ្នកមានហើយគេធ្វើគេសម្បះយ៉ាងគេបួសគេធ្វើអាម៉ាល់សាដកាហើយដល់ពេលឮថាស៊ីគៀតហ្នឹងគេសូត្រស៊ុបហានអល់ឡោះអល់ហាំឌុលីឡាវឡាអ៊ីឡាហអ៊ីឡឡោះវ៉ាឡោះអក្បារទាំងអស់ហ្នឹងស្មើនឹងប៉ះឡាសាដកាគេក៏សូត្រទៀតណាអញ្ចឹងគេយកប៉ះឡាអស់អាហ្នឹងគឺមានន័យថាអញ្ចឹងយ៉ាដូច្នេះយើងត្រូវតែមានការរីដមានន័យថាស្រឡាញ់ពេញចិត្តនៅអ្វីដែលយើងទទួលបានយ៉ាអ៊ីនសាអល់ឡោះហើយយើងសូមទៅអាពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយើងកុំអស់សង្ឃឹមអ៊ីនសាអល់ឡោះសង្ឃឹមថាអល់ឡោះស៊ុបហានានឹងផ្ដល់ឲ្យយើងនៅអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាបានផ្ដល់ឲ្យខ្ញុំរបស់គាត់ផ្សេងទៀតដែរយ៉ាអ៊ីនសាអល់ឡោះនេះគឺហាឌីសទី2ហើយអ៊ីនសាអល់ឡោះហាឌីសបន្តមកទៀតគេនឹងចង់លើកឡើងនៅហាឌីសមួយទៀតដែលតាក់ទងទៅនឹងហ្វាដាអ៊ីលផលបុណ្យដ៏ធំធេងរបស់ពាក្យដែល4ម៉ាត់នេះអញ្ចឹងនៅក្នុងمن فضائل هؤلاء الكلمات أن النبي صلى الله عليه وسلم جعلهن بدلا عن القرآن الكريم في حق من لا يحسنه អញ្ចឹងយើងដឹងហើយថាពាក្យ4ម៉ាត់នេះគឺនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានចាត់ទុកវាណាជំនួសគម្ពីរអល់កុរអានណាជំនួសកុរអានសម្រាប់អ្នកដែលមិនអាចសូត្រកុរអានបានអានឹងចំណុចនេះសំខាន់ណាអង្គមីយើងត្រូវមានការយកចិត្តទុកដាក់ទៅលើហាឌីសនប៊ីមួយនេះអញ្ចឹងសម្រាប់អ្នកដែលគាត់អត់ចេះសូត្រកុរអានណាអញ្ចឹងយើងដឹងហើយដោយសារការសូត្រកុរអាននេះគឺទទួលបានផលបុណ្យប៉ះឡាដ៏ធំធេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងយើងដឹងហើយថាការស៊ីគីរដែលល្អបំផុតគឺការសូត្រកុរអានគឺការសូត្រពាក្យសម្ដីរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអ
nhé đôi Nabi ban pra hai tha la aqul alif lam harf tôi tụi mình có tha alif harf wa lam harf wa mim harf mình tha pẹ để coi là dân số alif lam mim alif lam mim đó Nabi tha mình chặt tục vía chỉ môi tua son đi tại tôi tụi mình Nabi ban chặt tục tha bay tua sọ nó alim alif mà tua sọ lam mà tua sọ mi mà tua sọ bay tua sọ chứ bay tua sọ cứ bay pahala mình tha đọc bỏ mà pahala bỏ mà tua sọ pahala đọc chứ bay tua sọ về pahala sam sa vậy chứ tụm ròm dùng sốt Quran mà tụm po bi tụm po rồi có sốt lơ bị năng tự tin nó cứ tụm tụm ban pahala là thông thiên chẳng ai bao sân chỉ dương như thay dương đại đại sốt Quran bán dương sốt mình ruột rồi có sốt về mình sốt phư bên này mưa mình khơi cứ coi dương người ta cha quạt vì muốn mò quạt mình sơ ban riết ban sốt để sao quạt ruột trong sớm mấy cà muối đại người ta sừng cream anh chân quạt ban riết vì muốn mò sớm mấy thà thằng o mình thà mạ lần mạ bong ôn thằng o nàyคือbộ quạt miền cà ăn chất một tổ chất na đã thà trong sốt Quran kia đây có bàn tay sốt ở ruột nhé sốt bằng cao ở che nó che tập man tịch đuôi chẳng chẳng có trong sốt chẳng hadith ní chừng mười mấy cũng mà ở sân khâm inshallah chẳng Nabi sallallahu alaihi wasallam ban prap tha pi subhanallah walhamdulillah wala ilaha illallah wallahu akbar cứ badalan anil Quran fi haqqi man la yuhsinuhu min tha cứ Allah Nabi sallallahu alaihi wasallam tha ជំនួសឲ្យកូរអានណាសម្រាប់អ្នកណាហើយដែលអត់អាចសូត្រកូរអានបានមានតែគាត់សូត្រកូរអានឲ្យរួចនិយាយចំទៅអញ្ចឹងនៅក្នុងក្រោមនេះគឺ hadith របស់رواه أبو داود والنسائي والدارقطني وغيرهم عن أبي أوفى ابن أبي أوفى رضي الله عنهما قال hadith នេះគឺsahabat ម្នាក់គាត់បាននិយាយថាជារ៉ាជុលុនអ៊ីឡានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានបុរសម្នាក់គាត់ទៅជួបនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយគាត់ក៏បាននិយាយថាយ៉ារ៉ាស៊ូលឡោះអោរ៉ាស៊ូលឡោះអើយណាអ៊ីននីឡាអស្តាទីអ៊ូអានអតាអល្លាមអល់កុរអានខ្ញុំពិតប្រាកដណាស់ខ្ញុំណាគឺអត់មានលទ្ធភាពនៅក្នុងការរៀនកូរ៉ានមានថារៀនអត់ចេះសូត្រអត់រួចគាត់និយាយចឹងណាគាត់សូត្រអត់រួចដូច្នេះគាត់សុំអំពីនប៊ីថាហ្វាអាលីមនីឆៃអានយុជស៊ីនីយ៉ារ៉ាស៊ូលឡោះដូច្នេះហើយសូមរ៉ាស៊ូលឡោះបង្រៀនលិនអ្វីមួយមកដែលជំនួសកូរ៉ានឬក៏ឲ្យវាទទួលបាននៅផលបុណ្យប៉ះឡាដូចអ្នកសូត្រកូរ៉ានដែរព្រោះថាលិនសូត្រអត់រួចកូរ៉ានអញ្ចឹងសូមរ៉ាស៊ូលឡោះបង្រៀនលិនមួយអ្វីមួយដែលលិនសូត្រវាទៅហើយលិនបានប៉ះឡាដូចលិនសូត្រកូរ៉ានដែរអញ្ចឹងបរិះហ្នឹងសុំនប៊ីថាអញ្ចឹងយើងមើលនប៊ីឆ្លើយថាម៉េចនប៊ីឆ្លើយថាកលតកូលូស៊ុបហានឡោះវលហាំឌុលីឡាវឡាអ៊ីឡាហអ៊ីឡឡោះវឡោះអក្បរولا حول ولا قوة إلا بالله الله أكبر يا مي يا អញ្ចឹងយើងមើលនប៊ីថាឲ្យចូលអ្នកសូត្រចោះថា Subhanallah walhamdulillah wala ilaha illallah wallahu akbar wala hawla wala quwwata illa billah ya mấy ya ស្រួលទេmấy yaអូខេកូនណាអរគុណឈឹករានអញ្ចឹងណានេះគឺជាការបង្រៀនរបស់នប៊ីយើងសល្លឡោះអាឡៃសាឡាំទៅចំពោះបរិះម្នាក់ដែលគាត់មកប្រាប់នប៊ីថាគាត់អត់អាចសូត្រកូរ៉ានបានទេគាត់រៀនអត់ចេះទេណាដូច្នេះសូមរ៉ាស៊ូលឡោះបង្រៀនគាត់អ្វីមួយដែលឲ្យគាត់អាចទទួលបាននៅប៉ះឡាជំនួសការសូត្រកូរ៉ានអញ្ចឹងនប៊ីបង្រៀនថាឲ្យយើងសូមឲ្យតក់ឬក៏បរោះនោះតានប៊ីថាជួនអ្នកសូត្រចាស់ថា Subhanallah walhamdulillah wala ilaha illallah wallahu akbar wala hawla wala quwwata illa billah យ៉ាអ
ចឹងនេះគឺជាhadis ទី3នៅក្នុង Fadilat ដែលលើកយកនៅផលបុណ្យដែលយើងសូត្រកាលីម៉ា4ពាក្យនេះហើយយើងទទួលបាននៅប៉ះឡាដ៏ធំធេងពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាអញ្ចឹងមិនស្ដាប់បានណាអញ្ចឹងសំខាន់ណាស់យើងទាំងអស់គ្នាជាអ្នកបុមីននេះគឺយើងត្រូវតែខិតខំសូត្រឬក៏ឌូអាឬក៏ហ្ស៊ីគីរណាដែលយើងទទួលបានប៉ះឡាដ៏ធំធេងពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡានៅថ្ងៃគីយ៉ាម៉ាត់យ៉ាអញ្ចឹងសូមរំលឹកឡើងវិញថាច្រើនមែនទែនហាឌីសដែលតាក់ទងទៅនឹងហ្វាឌីឡាត់ពាក្យ4ពាក្យនេះស៊ុបហានអល់ឡោះវ៉ាល់ហាំឌុលឡាហ៍វ៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះវ៉ាឡោះអក្បារនេះគឺច្រើនប៉ុន្តែអ្វីដែលលើកយកមកគឺសំខាន់សង្ឃឹមថាវាគ្រប់គ្រាន់សម្រាប់យើងទាំងអស់គ្នាយកវាទៅអនុវត្តហើយយើងអ៊ីម៉ានជឿជាក់ថានេះគឺជាពាក្យសម្ដីរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវសឡាមលោកបានប្រាប់មកយើងយ៉ាងពិតប្រាកដហើយអ្វីដែលនប៊ីប្រាប់មកថាវាបានប៉ះឡើងចាស់មួយគឺយើងនឹងបានវាអ៊ីនសាអល់ឡោះដោយគ្មានការសង្ស័យនោះទេដោយសារការមានការធានាយ៉ាងពិតប្រាកដអំពីនប៊ីសល្លឡោះអាឡៃហ៊ីវសឡាមថាអល់ឡោះស៊ុបហានតាអាឡាស្រឡាញ់នៅពាក្យទាំង4នេះហើយយើងថាវាទៅយើងនឹងទទួលបានដូចដែលការសន្យាអ៊ីនសាអល់ឡោះយ៉ាអញ្ចឹងទី1របស់វាដែលលើកយកបាញ់មិញគឺទី1អ្នកដែលសូត្រស៊ុបហានអល់ឡោះអល់ហាំឌុលឡាហ៍វ៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះវ៉ាឡោះអក្បារហ្នឹងនប៊ីថាប៉ះឡាសដកោមានន័យថាដោយដែលអ្នកដែលបរិច្ចាគដូច្នោះដែរមានប៉ះឡាក៏ធំចឹងយើងអត់អស់ទ្រព្យសម្បត្តិទេហើយយើងអត់មានលុយកាក់ច្រើនយ៉ាងបានសដកោទេក៏ប៉ុន្តែយើងសូត្រឌូអានេះឬក៏ហ្ស៊ីគីរនេះយើងទទួលបានប៉ះឡាដោយអ្នកដែលសដកោដោយហាឌីសនប៊ីបានបញ្ជាក់មកបាញ់មិញហ្នឹងហើយទី2គឺជំនួសអល់កុរអានជំនួសគម្ពីរអល់កុរអានសម្រាប់អ្នកដែលអត់មានលទ្ធភាពនៅក្នុងការសូត្រគម្ពីរអល់កុរអានហើយយើងសូត្រអត់រួចឬក៏មីចាស់ហើយថ្មិញបាក់អស់ហើយថ្មិញសល់តែ2 3អញ្ចឹងទុកគាត់ថាទប់មហូបកុំឲ្យខ្ទាតចេញយើងសូត្រក៏សូត្រអត់សូវត្រូវអញ្ចឹងយើងសូត្រស៊ុបហានអល់ឡោះអល់ហាំឌុលឡាវ៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះវ៉ាឡោះអក្បារយើងទទួលបានប៉ះឡាអ៊ីនសាអល់ឡោះដ៏ធំធេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដោយដែលយើងសូត្រគម្ពីរអល់កុរអានដូចនោះដែរអ៊ីនសាអល់ឡោះហើយហាឌីសទី3ដោយនប៊ីយើងសល្លឡោះអាឡៃហ៊ីវសឡាមបានបញ្ជាក់ថាវាគឺទទួលបាននប៊ីសល្លឡោះអាឡៃហ៊ីវសឡាមស្រឡាញ់ជាងអ្វីដែលមាននៅក្នុងដុនយ៉ាលោកីនេះទៅទៀតចឹងនេះគឺជាហាឌីសទី3ណាគឺហាឌីសច្រើនណាតកតងនៅក្នុងពាក្យនេះក៏ប៉ុន្តែនេះគ្រាន់តែជាការលើកឡើងដោយសង្ខេបរបស់លិនដើម្បីជាការរំលឹកទៅចំពោះបងប្អូនដែលយើងទាំងអស់គ្នាមានពេលទំនេរគឺយើងត្រូវតែខិតខំសូត្រនិងហ្ស៊ីគីរទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យបានច្រើនហើយយើងដឹងហើយថានប៊ីសល្លឡោះអាឡៃហ៊ីវសឡាមលោកបានបញ្ជាក់ថាអ្នកដែលអ្នកមុអ៊មីនណាឬក៏អ្នកដែលហ្ស៊ីគីរទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយនិងអ្នកដែលអត់ហ្ស៊ីគីរទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡានោះប្រៀបបានដូចជាអ្នកដែលស្លាប់ហើយនឹងរស់មានន័យថាវាខុសគ្នាខ្លាំងណាស់ខុសគ្នាខ្លាំងមែនទែនដូច្នេះមានតែការហ្ស៊ីគីរមានតែការនឹករំលឹកទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតែមួយគត់ដែលធ្វើឲ្យយើងទាំងអស់គ្នាតម៉ានីណាមានចិត្តនឹងណមានចិត្តស្ងប់អាឡាប៊ីឌីគ្រីឡាហ៊ីតតម៉ាអ៊ីនុលកូលូបដូច្នេះមានតែការហ្ស៊ីគីរមានតែការរំលឹកទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតែមួយគត់ដែលយើងទទួលបាននៅភាពតម៉ានីណាចិត្តនឹងណនៅក្នុងចិត្តរបស់យើងហើយនៅក្នុងហាឌីសដែលបានសូត្រមិញថាម៉ាសាលុលឡាឌីយ៉ាហ្គូរូរ៉ាប់បាហ៊ូវ៉ាឡាឌីឡាយ៉ាហ្គូរូរ៉ាប់បាហ៊ូម៉ាសាលុលហៃយលម៉ៃយិតនៅក្នុងហាឌីសសូហីហអលប៊ូខារីនប៊ីបានថាប្រៀបធៀបថាអ្នកដែលហ្ស៊ីគីរទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអ្នកដែលរំលឹកទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡា
ហើយនឹងអ្នកដែលអត់ស៊ីគៀតទៅជួបព្រះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអ្នកដែលមិនដែលស៊ីគៀតមិនដែលធ្វើអ្វីដែលអល់ឡោះសាឡាប្រើមិនដែលសម្បះយ៉ាងមិនដែលស៊ីគៀតទាំងអស់ហ្នឹងណាប្រៀបបានដូចជាគេថាប្រៀបធៀបដូចជាអ្នកដែលរស់ហើយនឹងស្លាប់អ្នកស៊ីគៀតអ្នករស់អ្នកដែលអត់ស៊ីគៀតមានដូចអ្នកស្លាប់ចឹងវាអត់ន័យអីទេយ៉ាចឹងនេះគឺជាហាឌីសទី2ជាការរំលឹករបស់ហឡិនទៅចំពោះបងប្អូនទាំងអស់ឲ្យមានការស៊ីគៀរបានច្រើនទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយយើងនឹងទទួលបាននៅប៉ះឡាដ៏ធំធេងដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាត្រៀមសម្រាប់អ្នកដែលស៊ីគៀរទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដោយបានបានសូត្រនៅអាយ៉ាត់ពីខាងដើមអមាញ់មិញនោះគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រើយ៉ាអាយុហាឡាហ្ស៊ីណាអាម៉ានូហ្គុរុលឡោះហ្សិករ៉ាន់កាស៊ីរ៉ាអោបណ្ដាអ្នកដែលមានអ៊ីម៉ានអោបណ្ដាអ្នកមានជំនឿទាំងឡាយចូលពួកអ្នកzikir រំលឹកទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យបានច្រើនហើយអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រាប់ថាវ៉ាហ្សាគីរីនអល់ឡោះកាស៊ីរ៉ាវ៉ាហ្សាគីរ៉ាតអអដអល់ឡោហ៊ូឡហ៊ុមម៉ាហ្ហ្វីរ៉ាតវ៉ាអជ្រ៉ានអាហ្ស៊ីម៉ាអ្នកដែលហើយអ្នកដែល zikir ទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាងច្រើនទាំងប្រុសក៏ដោយទាំងស្រីក៏ដោយនោះណាគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានត្រៀមរៀបចំសម្រាប់ឲ្យពួកគេនៅការម៉ាអាហ្វអំពូនអភ័យទោសណាអភ័យទោសចំពោះពួកគេហើយនឹងផលបុណ្យប៉ះឡាដ៏ធំធេងវានោះគឺ syurga របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងសង្ឃឹមថាការzikir ឬក៏ការណាស៊ីហាត់របស់លិនតកតងទៅនឹងពាក្យកាលីម៉ាស់ឡាអ៊ីឡាហ៍ស៊ុបហានឡោះវ៉ាល់ហាំឌុលីឡាហ៍វ៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះអល់ឡោះអក្បារនេះគឺវាសម្រាប់យើងទាំងអស់គ្នាយកទៅអនុវត្តអ៊ីនសាអល់ឡោះយើងទទួលបានប៉ះឡាដ៏ធំធេងអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយហាឌីសច្រើនថាវាគឺមានន័យថាពាក្យទាំងអស់នេះគឺវាស្រាលមានន័យថាវាងាយស្រួលបំផុតណាសម្រាប់យើងទាំងអស់គ្នាដែលសូត្រណាយ៉ាងហៅថាក៏ប៉ុន្តែវាសាគីឡាតfil mizan វាប៉ុន្តែវាធ្ងន់នៅលើផ្នែកចិញ្ចឹងធ្ងន់នៅលើផ្នែកចិញ្ចឹងវាងាយស្រួលនឹងអដាតមានន័យថាយើង خفيفتان على اللسان ណាមានន័យថាវលកសាគីឡាត fil mizan វាងាយស្រួលនឹងថាក៏ប៉ុន្តែវាធ្ងន់នៅក្នុងផ្នែកចិញ្ចឹងរបស់យើងនៅថ្ងៃគីយ៉ាម៉ាត់ហើយយើងសូត្រឲ្យបានច្រើនពាក្យដែលថាឡាហៅឡាវឡាកូវតាអ៊ីឡាប៊ីឡាយើងសូត្រពាក្យថាឡាហៅឡាវឡាកូវតាអ៊ីឡាប៊ីឡាវាគឺជាកាន់ស៊ុនមិនគូនូស៊ីលជណ្ណាយើងនឹងទទួលបានប៉ះឡាយ៉ាងណាឃ្លៀងប៉ះឡានៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងយើងអ្នកដែលមានឃ្លៀងនេះមានអ្នកមានណាយើងមានឃ្លៀងអ្នកកណាស់រត់តែប៉ះឡាមួយមិនបានផងតែឯយើងម៉ាសាអល់ឡោះអ្នកដែលសូត្រ zikir ស៊ុបហានអល់ឡោះវ៉ាល់ហាំឌុលីឡាហ៍វ៉ាឡាអ៊ីឡាហ៍អល់ឡោះវ៉ាឡាហៅឡាវ៉ាឡាកូវតាអ៊ីឡាប៊ីឡាយើងទទួលបានសិតតែឃ្លៀងមានអ្នកមានអ្នករោគចាក់ដែលមានឃ្លៀងស្តុកទុកអ្វីនេះគឺសិតតែអ្នកមានហើយលិនក៏សូមនឹកដែរថាយើងក្នុងឱកាសនេះគឺយើងត្រូវតែមានការ zikir និងឌូអាសូមអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យបានច្រើនដូចជាឪពុកមារបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមអ៊ីប៊ុនអាប់បាសគាត់បានសួរនប៊ីថាយ៉ារ៉ាស៊ូលឡោះតើឌូអាអ្វីទៅដែលល្អបំផុតនោះណាឌូអាសុំអីគេដែលល្អជាងនប៊ីគឺជាក្មួយណាដែលជាទីស្រឡាញ់អាប់បាសគឺជាឪពុកមារបស់គាត់មួយរូបដែរគឺអាប់បាសប៊ិនអាប់អាប់ឌុលមុតតាឡាប់គាត់នប៊ីបានបង្រៀនឲ្យឪពុកមាចូលឪពុកមាសុំអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យបានស្លាមាត់មានអលអាហ្វីយ៉ាមានន័យថាសុខស្លាមាត់ទាំងនៅទាំងការរស់នៅក្នុងឌុនយ៉ាទាំងស្លាមាត់គេហៅថាបានសុខនៅក្នុងថ្ងៃអាខិរ៉ាត់អញ្ចឹងនប៊ីថាអស្សលិលឡាហអលអាហ្វីយ៉ាសលិលឡាហអលអាហ្វីយ៉ាឲ្យឪពុកមាសូមឪពុកមាឯងសូមអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឌូអា
សូមឲ្យបានអលអាហ្វីយ៉ាមានអាហ្វីយ៉ាមានអាហ្វីយ៉ាត់នេះដឹងហើយថាសុខស្លាមាត់ណាមានន័យថាបានសុខបានរួចផុតអំពីបញ្ហាបានរួចផុតអំពីជំងឺឆ្លងផ្សេងបានយ៉ាងនេះទាំងអស់គេហៅស្លាមាត់ទាំងអស់ហ្នឹងគេហៅថាចូលទាំងអស់នេះអញ្ចឹងបាននៅក្នុងហាឌីសមួយទៀតណានប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានផ្ដែផ្ដាំទៅចំពោះសាហាបថាសូមអ្នកទាំងអស់គ្នាកុំបោះបង់ចោលនៅឌូអាមួយនេះណាឌូអាថាអល់ឡោហ៊ុម៉ាអ៊ីននីأسألك العافية في الدنيا والآخرة اللهم إني أسألك العافية يا الله لن صم أمبي الله سبحانه وتعالى أيبان العافية منها سلامات أيبان سلامات في الدنيا والآخرة سلامات تنخنو كاروه نو دنيا أيبان سلامات تنكاروه نو دنيا آخرات ريون روي بط أمبي نركار بالله سبحانه وتعالى هاي نبي بان بيتها اللهم إني أسألك العفو والعافية في ديني يا الله صم أيبان سلاماتនៅក្នុងរឿងរ៉ាវឧបមារបស់ឡានរឿងរ៉ាវសាសនារបស់ឡានអល់ឡោះម៉ានីអស្អលុកអលអាហ្វវលអាហ្វីយ៉ាហ្វីឌីនីវឌុនយ៉ាយ៉ាហើយនឹងឌុនយ៉ារបស់ឡានឲ្យបានស្លាមាត់ក្នុងការរស់នៅក្នុងឌុនយ៉ារបស់ឡានហ្វីម៉ាលីទ្រព្យសម្បត្តិរបស់ឡានវ៉ាអាហ្លីក្រុមគ្រួសាររបស់ឡានវ៉ាអាមីនរ៉ូអានេះហើយអល់ឡោះសូមឲ្យឡានاللهم احفظني من بين يدي ومن خلفي وعن يميني وعن شمالي ومن فوقي Ya Allah subhanahu wa ta'ala រក្សាលិនអំពីថាបលើដែលមកពីខាងមុខណា Allahumma inni as'aluka al-afiyah Allahumma ihfazni min bayni yadayya គ្រោះថ្នាក់បលើដែលមកពីខាងមុខហើយនឹងមកពីខាងក្រោយហើយបលើគ្រោះថ្នាក់ដែលមកពីខាងស្ដាំវ៉ាន់ឈីម៉ាលីដែលមកពីខាងឆ្វេងណាវ៉ាមីនហ្វោគីឬមកពីខាងលើវ៉ាអអ៊ូឌូប៊ីعظمتك أن أغتال من تحتي يا الله សូមអល់ឡោះតាឡាថែរក្សាលិនមានន័យថាគ្រោះថ្នាក់ដែលចេញមកពីខាងក្រោមមានន័យថាគេលួចធ្វើឃាតពីខាងក្រោមអីគេធ្វើបាបឬក៏គ្រោះថ្នាក់ពីខាងក្រោមអញ្ចឹងទូអានេះបើយើងមើលទៅលើការបង្រៀនរបស់នប៊ីយើងសល្លឡោះសាឡាមសូមឲ្យយើងសូមទូអាសូមអំពីអល់ឡោះស៊ុបហានាហ៊ូវតាឡាឲ្យយើងរួចផុតណាអំពីគ្រោះថ្នាក់ទាំងអស់ដែលមកពីខាងមុខមកពីខាងក្រៅមកពីខាងឆ្វេងមកពីស្ដាំមកពីខាងលើមកពីខាងក្រោមអញ្ចឹងសូមឲ្យបានស្លាមាត់នេះគឺជាឌូអាដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ទៅចំពោះឪពុកមារបស់គាត់ក៏ដូចជាសាហាបផ្សេងទៀតឲ្យពួកគាត់សូមឌូអានេះទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាទាំងពេលព្រឹកទាំងពេលល្ងាចអល់ឡោហ៊ុម៉ាអ៊ីននីអស្អលុកអលអាហ្វីយ៉ាហ្វីឌឌុនយ៉ាវលអាខិរ៉ាاللهم إني أسألك العفو والعافية في ديني ودنياي ومالي وأهلي اللهم استر عوراتي اللهم احفظني من بين يدي ومن خلفي عن يميني وعن شمالي ومن فوقي وأعوذ بعظمتك أن أغتال من تحتي នេះគឺជាទូអាដែលនប៊ីយើងសល្លឡោះសាឡាមផ្ដែផ្ដាំឲ្យយើងសូត្រទូអានេះបានច្រើនហើយអត្ថន័យរបស់វាដោយលិនបានរៀបរាប់ឲ្យមាញ់មិញដូច្នោះដែរហើយយើងដឹងហើយថាអំពើល្អទាំងអស់គឺនឹងសេះសល់សម្រាប់យើងទាំងអស់គ្នាដើម្បីទៅសម្រាប់ជាស្បៀងអាហារសម្រាប់យើងដើម្បីទៅចាយវាយនៅថ្ងៃអាខិរ៉ាត់ដូច្នេះអ្វីដែលសេះសល់នោះគឺប៉ះឡាពាក្យពេចទាំងអស់នេះហើយដែលយើងទទួលបាននៅប៉ះឡាអំពីអល់ឡោះស៊ុបហានាហ៊ូវតាឡាសម្រាប់យើងទាំងអស់គ្នាយ៉ាអញ្ចឹងយើងដឹងហើយថាដោយអល់ឡោះស៊ុបហានាហ៊ូវតាឡាបានបញ្ជាក់ថាអ៊ីនសាអល់ឡោះចុងក្រោយនប៊ីបានបញ្ជាក់អល់ឡោះស៊ុបហានាបានfirmanថាអលម៉ាលវលបនូនស៊ីនតុលហាយ៉ាទីឌុនយ៉ាវលបាគីយ៉ាតុសសាលីហាតខៃរុនអ៊ីនរ៉ប៊ីកាសាវ៉ាបវខៃរុនអាម៉ាឡាអញ្ចឹងយើងដឹងហើយទ្រព្យសម្បត្តិនៃកូនចៅទ្រព្យសម្បត្តិហើយនឹងកូនចៅនេះវាគ្រាន់តែជាការលំអនៅក្នុងការរស់នៅក្នុងលោកីនេះតែប៉ុណ្ណោះវាជាការលំអវាអត់មានវាមិនកើតវាតែមានក៏ប៉ុន្តែអ្វីដែលវលបាគីយ៉ាតុសាលីហាតអ្វីដែលសេះសល់សម្រាប់យើងនៅថ្ងៃអាខិរ៉ាត់នោះទីស៊ីស៊ីអល់ឡោះស៊ុបហានាហ៊ូវតាអាឡានោះគឺអលបាគីយ៉ាតអៃអលទីយ៉ាបកាសវ៉ាប៊ូហាវ៉ាយ៉ាឌូមូជាហ្សាអ៊ូហាណាអញ្ចឹងប៉ះឡាអ្វីដែលនៅសេះសល់គឺផលបុណ្យផលប៉ះឡាដែលយើងខិតខំធ្វើអនុវត្តវាប្រព្រឹត្តវានៅក្នុងទុនយ៉ានេះហើយអញ្ចឹងអ្វីដែលបានលើកឡើងមកវាសិតតែជា
ប្រការដែលយើងទទួលបាននៅប៉ះឡាដ៏ធំធេងពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាអ៊ីនសាអល់ឡោះចឹងលិនសង្ឃឹមថាការនស៊ីហាតមេរៀនរបស់លិនយប់នេះនឹងផ្ដល់ហ្វាអ៊ីដាអត្ថប្រយោជន៍ទៅចំពោះបងប្អូនមេតកដែលចំណាយពេលវេលានៅក្នុងការតាមដានអ៊ីនសាអល់ឡោះហើយសូមអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យតបស្នងនឹងផលបុណ្យប៉ះឡាទន្ទឹមទៅចំពោះពេលវេលាបងប្អូនដែលបានចំណាយពេលវេលាដើម្បីខិតខំស្ដាប់នៅការណាស៊ីហាត់នៅការបកស្រាយរបស់លិននៅហុគមរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយសូមអល់ឡោះស៊ុបហានាទទួលយកផងចោះនៅការខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នានៅក្នុងការធ្វើអាម៉ាល់អ៊ីបាដាតចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយអ្វីដែលយើងគួរតែរំលឹកគ្នាឲ្យបានច្រើននៅក្នុងបច្ចុប្បន្ននេះគឺយើងធ្វើយ៉ាងណាគឺយើងត្រូវតែជៀសវាងឲ្យបានឆ្ងាយនៅប្រការដែលនាំឲ្យគ្រោះថ្នាក់ដល់ខ្លួនយើងដល់ក្រុមគ្រួសាររបស់យើងដល់សហគមន៍របស់យើងវានោះគឺជំងឺឆ្លង COVID-19 យើងត្រូវធ្វើយ៉ាងណាដើម្បីការពារទាំងអស់គ្នាហើយយើងស្ដាប់តាមការណែនាំរបស់រាជរដ្ឋាភិបាលរបស់យើងនិងថ្នាក់ដឹកនាំរបស់យើងសង្ឃឹមថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងតបស្នងឬដកយកនៅការបល័រទាំងអស់នេះនៅពេលឆាប់ខាងមុខនេះអ៊ីនសាអល់ឡោះអញ្ចឹងលិនសូមបញ្ចប់តែប៉ុណ្ណេះដោយសូមអាហ្វបងប្អូនអភ័យទោសចំពោះបងប្អូនទាំងអស់ដែលតែងតែតាមដានការបកស្រាយរបស់លិននៅហុគមរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអ៊ីនសាអល់ឡោះហើយចឹងលិនសង្ឃឹមថាសាល់ម៉ាត់ថាចាប់តែប៉ុណ្ណេះចុះسبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك هذا وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته إن شاء الله សំណួរឬក៏ការចូលរួមឌូអាដល់រូបលិនផ្សេងអ៊ីនសាអល់ឡោះនឹងឆ្លើយតបពេលក្រោយអ៊ីនសាអល់ឡោះya Haji Ismail Muhammad ya masyaallah Tuan Mat Muhammad Ali ទាំងអស់ya អរគុណ masyaallah អរគុណច្រើនមែនតើيا شيخ لقمان جزاك الله خير يا شيخ على هذه المتابعة الفعالة جزاك الله خير يا អរគុណច្រើន السلام عليكم ورحمة الله وبركاته